រដ្ឋធានីហានូយនៃប្រទេសវៀតណាមនឹងបន្តអនុវត្តវិធីនៃការបិទគតុប្រហូតដល់ថ្ងៃទី22ខែសីហាក្រោយពីអាជ្ញាធរបានប្រមានពីការរកឃើញចੰកោមករណីឆ្លងថ្មីៗនៅក្នុងទីក្រុងមានមនុស្សរស់នៅជាង8លាននាក់មួយនេះនេះបាទតាមការជិមសារដែលទីភ្នាក់ងារព័ត៌មាន Reuters នៅរស្ស៊ីថ្ងៃសុក្រទី6ខែសីហាឆ្នាំ2021រយៈពេលពីសប្តាហ៍កន្លងមកនេះទីក្រុងហានូយបានស្ថិតក្រោមវិធានការបិទគតុដោយប្រជាជនដែលរស់នៅទីនោះត្រូវបានបង្កប់ក៏មកអោយចេញពីផ្ទះលើកលែងតែក្នុងករណីចាំបាច់ មួយចំនួនប៉ុន្តែក្រៅកត់សម្គាល់ឃើញករណីឆ្លងកាលឡើងអាញាធរក៏បានសម្រេចចិត្តបន្តអនុវត្តវិធានការបច្ចុប្បន្នដែលនឹងត្រូវផុតកំណត់នៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះឲ្យបន្តទៅមុខទៀតក្ដីត្រឹមរយៈថ្ងៃសុក្រទីក្រុងហាណូយតៃឯងបានប្រកាសរកឃើញករណីឆ្លង Covid-19 ថ្មីថ្មី21ករណីទៀតហើយបើសរុបតាំងពីចុងខែមេសាមកគឺមាន71600ករណីទោះបីជាតួលេខនៅ Tiếp ក៏អាញាធរវៀតណាមមានការប្រយុទ្ធបារម្ភខ្លាំងក្រោយវិរុស Covid-19 បំផ្លាញថ្មី data បានរញច្រើនករណីឆ្លងសារមនៅទូទាំងប្រទេសអាស៊ីមួយនេះពីត្រឹមខ្ទង់រាប់ពាន់ករណីឲ្យលូតដល់ខ្ទង់រាប់សែនករណីក្នុងរយៈពេលដល់ខ្លីកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ